អ្នកគាំទ្របាក់ចង្កេះក្រោយដឹងថាមង្គលការយ៉ែមត្រីពេជ្រនិងពូនុយគ្រាន់តែជាការសម្ដែងដោយការសន្យានៅក្នុងថ្ងៃទី7នេះតារាកំ plaign ពូនុយនិងពិធីការនីយ៉ែមត្រីពេជ្របានរៀបចំពិធីមង្គលការនៅស្ថានីយ៍ទូរទស្សន៍ NNP ដោយការក្រុងតុងក្រៅពីការក្រុងឈុតអភិបិភាពបែបប្រពៃណីខ្មែរក៏មានការចូលរួមពីសំណាក់សាច់ញាតិរបស់អ្នកទាំងពីរដែរជាមួយនឹងការវេចញែកមិនដាច់ថាការសម្ដែងឬមែនទេនោះក៏មានអ្នកខមមិនមួយចំនួនបានលើកឡើងថាបើសម្ដែងពិតមែនពិតជាបោកប្រាស់មហាជនអ្នកតាមដានហើយក្នុងឈុតកូនកំឡោះកូនក្រមុំតារាកំ plaign បានសំណាងនិងយ៉ែមស្រីពេជ្របានបង្ហាញទឹកមុខស្រស់ស្រាយក្រោមការចូលរួមជូនពរពីសំណាក់មិត្តភ័ក្តិភ្ញៀវកិត្តិយសជាច្រើនពិធីរបស់អ្នកទាំងពីរក៏មានការរៀបចំទៅតាមប្រពៃណីនិងការចូលរួមពីសំណាក់ចាស់ទុំសងខាងទៀតផងក្នុងនោះក៏មានការវេចញែកជាបន្តបន្ទាប់ដោយអ្នកខ្លះគិតថាពិធីរៀបការរបស់អ្នកទាំងពីរគ្រាន់តែជាការសម្ដែងនៅក្នុងកម្មវិធីអ្នកជិតខាងតែប៉ុណ្ណោះតែខ្លះទៀតគិតថាជាការពិតមែនព្រោះបើសម្ដែងមែនមិនមែនមានការចូលរួមពីសំណាក់ចាស់ទុំសងខាងនិងមានកម្មវិធីបែបប្រពៃណីនោះទេជាមួយគ្នានោះក៏ឃើញមានអ្នកទស្សនាមួយចំនួនបានបង្ហាញការរីករាយនិងជូនពរចំពោះពូនុយនិងស្រីពេជ្រនៅក្នុងថ្ងៃពិសេសនេះយ៉ាងណាស្របពេលរូបភាពមង្គលការបានចែករំលែកប្រងពៀតក្នុងបណ្ដាញសង្គម Facebook ក៏មានអ្នកគាំទ្រមួយចំនួនបានជូនពរដល់អ្នកទាំងពីរនិងមួយចំនួនធំទៀតបានបង្ហាញអារម្មណ៍ស្រពេចស្រពិលព្រោះគិតថាជាការសម្ដែងបំណោះព្រោះកម្មវិធីរៀបចំក្នុងស្ទីឌីយ៉ូអ្នកជិតខាងរីឯកូនកំឡោះកូនក្រមុំនិងពិធីករពិធីការនីក្នុងកម្មវិធីអ្នកជិតខាងមានពាក់ไมក្រូហ្វូនជាស្ដែងទីបំផុតការពិតត្រូវបានបង្ហាញហើយបន្ទាប់ពីកម្មវិធីអ្នកជិតខាងបានចាក់ផ្សាយទាំងស្រុងនៅទិដ្ឋភាពមង្គលការយ៉ែមត្រីពេជ្រនិងពូនុយកាលពីរាត្រីថ្ងៃទី7ខែមិថុនាឆ្នាំ2024ដោយពិធីមង្គលការរបស់អ្នកទាំងពីរគ្រាន់តែជាការសម្ដែងក្នុងកម្មវិធីខាងលើប៉ុណ្ណោះហើយការតុបតែងខ្លួននឹងកម្មវិធីមង្គលការគឺមានការថតទុកតាំងតែពីសប្ដាហ៍មុនម្លេះក្រោយពីបានដឹងថាពិធីមង្គលការរបស់ញ៉ែមស្រីពេជ្រនិងពូនុយគឺជាការសម្ដែងនោះក៏មានអ្នកគាំទ្រជាច្រើនសម្ដែងការខកចិត្តនិងខកបំណងដោយបានលើកឡើងជជែកវែកញែកនិងបញ្ចេញមតិយោបល់រៀងៗខ្លួនដោយអ្នកគាំទ្រមួយចំនួនហាក់មិនពេញចិត្តនឹងគូរបស់អ្នកទាំងពីរចង់ឲ្យពួកគេមានថ្ងៃល្អពិតប្រាកដដោយមួយចំនួនទៀតក៏បានដឹងស្រេចទៅហើយថានេះគ្រាន់តែជាការថតកម្មវិធីប៉ុណ្ណោះដោយឡែកស្របពេលដែលមានការបង្ហាញអារម្មណ៍ខកចិត្តក៏មានអ្នកគាំទ្រខ្លះបានគិតវិជ្ជមានចំពោះកម្មវិធីនេះវិញដោយមតិនោះបានលើកឡើងថាគាត់ចំណាយសំដែងឈុតធំដើម្បីផ្សព្វផ្សាយប្រពៃណីមង្គលការនិងភ្លេងបុរាណដោយអ្នកខ្លះទៀតក៏បានលើកឡើងទាំងអស់សំណាយថាមើលផងសាយផងមិនដឹងចាញ់បោកពូគាត់អត់បើសំដែងក៏សំដែងចោះសំនូស៊ូថាមួយតើហេតុអ្វីពេលគេស៊ូមុនថ្ងៃការមិនបានមិនឆ្លើយប្រាប់តាមត្រង់ពីហេតុអ្វីបានយកឪពុកម្ដាយកូនកំឡោះកូនក្រមុំពិតប្រាកដមកសម្ដែងជាមួយដែរគ្រាន់តែឃើញធីបក៏ដឹងថាសម្ដែងដែរហើយហេតុអ្វីត្រូវជេរគេកម្មវិធីគេតម្រូវឲ្យគាត់សម្ដែងចឹងតើមកពីយើងងាយជឺមិនមើលឲ្យច្បាស់សិនក្នុងធីបនឹងគេដាក់មិញកុំជេរគេមកពីខ្លួនឯងឆោតឲ្យគេបោកសោះសំខាន់ជឺគេឡើងស្លងគ្រាន់តែចេញមកដឹងថាបោកតាំងពីដំបូងពួកគាត់សម្ដែងនិយាយពីវប្បធម៌គឺចំណាញ់ច្រើនណាស់ក្នុងការផ្សព្វជូនពរឲ្យពូនុយនិងស្រីពេជ្រស្រឡាញ់គ្នាមែនទេឆាំងឆាំងសំខាន់ខ្ញុំស្រឡាញ់បែបសម្ដែងរបស់ពួកគាត់ស្អាតទាំងអស់គ្រប់ឈុតហើយរៀបចំកោស្អាតទៀតការសម្ដែងក៏ដូចជាការពិតដែរមានទាំងហែចំនួនពេលព្រឹកកាត់សក់មានភ្លេងកាត់សក់និងសំពះផ្ទឹមទៀត